្ពុជាឃុំខ្លួនជនជាតិវៀតណាម2នាក់ពាក់ព័ន្ធនឹងការជួញដូរឆ្អឹងសត្វតោ281គីឡូក្រាមអបឋមដោយផ្ទះត្រជាកម្មមិត្តសុខភាពរបស់លោកអ្នកផលិតផលថែរក្សាស្បែកនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងមានលក់នៅរដ្ឋាភិបាល Fashion ជនជាតិវៀតណាម2នាក់កំពុងជាប់ឃុំខ្លួនពាក់ព័ន្ធសង្ស័យពីការរត់ពន្ធឆ្អឹងសត្វតោដែលមានទម្ងន់281គីឡូក្រាមនេះបើតាមការចុះផ្សាយរបស់អង្គការសម្ព័ន្ធភាពសត្វព្រៃកម្ពុជាកាលពីថ្ងៃទី2ខែកុម្ភៈឆ្អឹងសត្វតោទម្ងន់ជាង281គីឡូក្រាមត្រូវបានរឹបអូសបានក្នុងប្រទេសកម្ពុជាកាលពីឆ្នាំមុនបន្ទាប់ពីបានដឹកចេញមកតំបន់អាហ្វ្រិកខាងត្បូងជនជាតិវៀតណាមចំនួន2នាក់ដែលបានអះអាងថាជាម្ចាស់ក្នុងការនាំចេញទំនិញនេះកំពុងត្រូវបានឃុំខ្លួននិងត្រូវបានធ្វើការស៊ើបអង្កេតដោយគយកម្ពុជាឆ្អឹងសត្វតោទាំងនេះត្រូវបានគេសង្ស័យថានឹងត្រូវដឹកជញ្ជូនទៅប្រទេសវៀតណាមជាកន្លែងដែលពេញនិយមក្នុងការប្រើប្រាស់ឱសថបុរាណសូមជម្រាបថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានការទទួលស្គាល់ក្នុងការធ្វើពាណិជ្ជកម្មសត្វព្រៃខុសច្បាប់រាល់ផលិតផលដែលត្រូវនាំចេញទៅប្រទេសវៀតណាមនិងចិនបឋមដោយផ្ទះត្រជាកម្មមិត្តសុខភាពរបស់លោកអ្នកផលិតផលថែរក្សាស្បែកនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងមានលក់នៅរដ្ឋាភិបាល Fashion Like Page និង Cipher យើងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗអំពីវិស័យកសិកម្មសុខភាពសេដ្ឋកិច្ចនិងបរិស្ថានកម្មវិធីនេះមានផ្សាយជូនលើគេហទំព័រ www.khmernas.com ឬចូលទៅកាន់ Facebook page ខ្មែរណាស់